ជម្រាបសួរបងប្អូនអោកគ្នាដោយសារថ្ងៃនេះប្អូនខ្ញុំត្រូវតលែងបាល់ចឹងហើយខ្ញុំនឹងមកងូតទឹកឲ្យគាត់ជាដំបូងគឺខ្ញុំប្រើជាមួយនឹងសាប៊ូ Jewel របស់កូនខ្វែងដើម្បីយកមកដុសខ្លួនឲ្យបងប្អូនខ្ញុំដូចបងប្អូនទាំងអស់គ្នាបានឃើញចឹងតែប្អូនខ្ញុំគឺសិតទៅប្រើសាប៊ូ Jewel ទាំងអស់មិនថារបស់កូនខ្វែងឬក៏របស់មនុស្សចាស់ទេពេលកំពុងដុសខ្លួនឲ្យគាត់នោះគឺខ្ញុំញីខ្លួនគាត់ឲ្យគាត់អស់ក្អែលអស់ជាតិដីដើម្បីឲ្យគាត់ខ្លួនគាត់ក្អូបស្អាតបន្ទាប់ពីខ្ញុំដុសខ្លួនគាត់ហើយខ្ញុំមកលាងទឹកឲ្យគាត់ សារទឹកជាអពេចចឹងទៅគាត់ញីញាល់បន្ទាប់ពីខ្ញុំលាងទឹកឲ្យគាត់ស្អាតគឺខ្ញុំមកក ọ តសោចឲ្យគាត់វិញម្ដងដំបូងខ្ញុំប្រើជួយក ọ តសោចញីញីសັບក្បាលញីទៅដើម្បីរសាទៅគាត់ជຸດលេងបាល់ចឹងហើយគឺវាមានដីច្រើននៅក្នុងក្បាលរបស់គាត់ពេលកំពុងក ọ តសោចហ្នឹងគឺខ្ញុំត្រូវញីក្បាលគាត់ឲ្យស្អាតដោយសារក្បាលគាត់គឺសម្បូរដីខ្លាំងមែនតើបន្ទាប់មកគឺខ្ញុំលាងជាមួយទឹកឲ្យស្អាតឲ្យវាអស់សាប៊ូទៅពេលដែលយើងលាងទឹកវាអស់សាប៊ូហើយគឺគាត់អាច កាក់ដបងគឺខិញសក់គាត់ត្នមងបន្ទាប់មកខ្ញុំប្រើជាមួយនឹងសបុបត្នលំអយគាត់សក់គាត់កាន់តែត្នលះដើមហើយណាមួយធ្វើឲ្យសក់គាត់កាន់តែក្រអូបហើយវាល្អលោះឡូងមងពេលកំពងញីសក់ឲ្យគាត់ខ្ញុំលេងសក់មួយគាត់ដើម្បីគាត់ស្របាយបន្ទាប់មកខ្ញុំពាក់អាយកលារឲ្យគាត់ដើម្បីឲ្យគាត់តលេងបាល់ពេលដែលពាក់កអាហើយៗពួកខ្ញុំក៏ចុចទៅក្រោមដើម្បីពាក់សរមជើងឲ្យគាត់ហើយដើម្បីគាត់បន្តទៅលេងបាល់នៅត្រាងបាល់ មកតតមកគាត់នឹងក៏ដឹងសប្បាយចិត្តដែរឲ្យទៅបានលេងបានម្ដងម្ដងដោយពួកម៉ែបងប្អូនទាំងអស់គ្នាបានដឹងចឹងខ្ញុំជិះកូនបងនៅក្នុងគ្រួសារប៉ាម៉ាក់ខ្ញុំគាត់លវលមកគាត់នៅតរាងមើលតរាងបាល់ទីប៉ាខ្ញុំគាត់ទៅធ្វើការចឹងទៅខ្ញុំអ្នកមើលថែបងប្អូនទាំងអស់ចាអរគុណពួកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ